ណារឿងពិតមួយនៅក្នុងសម័យព្រះយំពីលោកសទ្ធិម្ដងអាណាថបនិកសទ្ធិមួយជីវិតរបស់លោកលោកតែងតែមានសទ្ធាមុតមមក្នុងសាសនាជាសុបមកជឿណាស់ជាសុបសុបសួនមកជឿប្រពុតនោះជឿមុតហ្មងជឿបធរជឿមុតជឿប្រសងជឿមុតបានន័យជឿសុបមុតបែបមានន័យថាសុបហ្មងណាហ្នឹងនេះទេបើថានេះដាក់ស្នែនៅថាដាក់ប្រធរទៅឲ្យយ៉ាប់ព្រោះកន្លះម៉ោងហើយបើថាអ្នកបន្តទៀតបានបន្តជឿសុបគឺគាត់ជឿទៅលើកម្មហើយនឹងផលកម្មវាសនាចាំមើលអាត្មានិយាយអំពីបុណ្យវាសនាការជឿសុបរបស់លោកសត្វៃពួកមនុស្សយើងនៅក្នុងសម័យព្រះហ្នឹងអ្នករស់ស៊ីខ្លះក៏មានណៃខ្លះក៏វាខាតបង់ដែរលោកសត្វៃហ្នឹងគាត់យកលុយទៅកសាងវត្តមកចំនួនទៅហើយមកចំនួនទៀតយកទៅកប់ដីព្រោះសម័យនោះអត់មានធនាគារទេអត់មានកង់កប់ដីតែកប់ដីទៅទឹកចំនួនវាបាក់ដីហ្នឹងហូរយកកំណប់ទ្រព្យគាត់អស់រលីងទៅគឺត្រីឆ្លាមកកំយកមាសប្រាក់ទៅនៅបាត់សម្បត្តិអស់ហើយហើយប្រាក់មកចំនួននៅក្នុងឃ្លាំងគេខ្ចីកម្មកនៅស្រុកខ្ចីអូខ្ចីគាត់មិនចេះទៀរទេឲ្យក៏ឲ្យមកឲ្យចានក៏ឲ្យគាត់ទៅទៀរក៏អត់ទៀរទេហើយដល់ខ្ចីយូរយូរគេវត្តសងយូរយូរអស់អស់ពីឃ្លាំងប៉ុន្តែលោកសុខៃតែតែដាក់បាតជាយមដាក់បាតមួយថ្ងៃ2000អង្គមួយថ្ងៃ2000អង្គដាក់បាតជានិច្ចកាលមួយថ្ងៃ2000អង្គហើយសម័យមួយព្រះជាម្ចាស់លោកនិមន្តមកនិមន្តមកឲ្យលោកមានព្រះបន្ទូលជាមួយលោកសុខៃតបផ្ុតលោកសុខៃលោកចង់ដឹងមើលតាលោកសុខៃមានបានធ្វើអ្វីជាទីពឹងទេបបិទ្ធព្រះអង្គគឺប្រមង្គមជាខ្ញុំបានធ្វើវត្ថុជាទីពឹងហើយព្រះអង្គហើយពីដើមវាសម្បូរឥឡូវយើងធ្លាក់សេដ្ឋកិច្ចអញ្ចឹងខ្ញុំព្រះអង្គសពថ្ងៃនេះមានសមត្ថភាពអញ្ចឹងកម្មកតជីវិតខ្ញុំព្រះអង្គហូបតែចង់ខតទឹកជ្រក់ដាក់បានក៏ចង់ខតទឹកជ្រក់ដែរ2000អង្គចង់កតដឹកធัวអស់អង្គដើមសងកចង់នឹងយើងនិយាយថាសុខៃស្លាក់ខ្លួនត្រណាបណ្ណកម្មកតនៅមានហូបអញ្ចឹងលោកសំទៅធ្វើបន់អញ្ចឹងបណ្ណបានឲ្យចង់កតដឹកធัวបានព្រះលោកមានប្រអប់ថាលោកសុខៃលោកសុខៃយល់ថាម៉េចតើបបិទ្ធបងឲ្យទៀននឹងគេហៅលូខៈមិនប្នៃតៈទេសូមព្រះអង្គអនុគ្រោះទុកជាយ៉ាងណាសូមតកណាននិមន្តមកបិណ្ឌបាតទូទះសង្គមរាល់ថ្ងៃបានព្រះលពូថាបបិលលោកសុភ័យលោកសុភ័យខំឲ្យចិត្តអញ្ចឹងអីទានរបស់លោកសុភ័យមិនមែនលោកខៈទេជាបណៃតៈនៅក្នុងសម័យដើមតថាគតកើតជាព្រាបធ្វើទាននៅក្នុងសម័យដែលកើតទូរភិតតថាគតរបស់គលណាមួយដែលដល់នសរណគមគៀនទេមានតែមនុស្សកັບសំណប់ទីផឹកអែអួអបតុកអត់មានសិលតថាគតធ្វើទាននឹងបុគ្គលដែលអត់មានសិល
ចោះនៅក្នុងពេលនេះលោកសទ្ធិបានសិតទៅប្រះអរិយបុគ្គលជាស្រែកបនសតសាបនៈគូមួយសកតិគាជាគូមួយអនាគាជាគូមួយអរហតជាគូមួយអញ្ចឹងលោកសទ្ធិកំថាទៀតរបស់លោកសទ្ធិក៏ទៀតអន់សោះឡើយចូលលោកសទ្ធិញ៉ាំងចិត្តឲ្យសบายក្រៃអរនឹងមហាកុសលដែលខ្លួនបានធ្វើលោកសទ្ធិគាត់ជឿសុខណាស់រឿងមានរឿងក្រអានឹងគឺជារឿងច្បាប់ធម្មជាតិរឿងកម្មអតីតអណ្ដែតខ្លះលើខ្លះយើងធ្វើបន់ខ្លះមិនធ្វើបន់ខ្លះគាត់ជឿសុបគាត់នៅតែធ្វើបន់អញ្ចឹងពេលនោះមានទេវតាអង្គមួយទេវតាហ្នឹងអាស្រ័យខ្លាំងជាលោកវិស័យទី4ពួកគាត់មានខ្លាំងជា7ជាន់កផែង7ជាន់ណាតម្រង់ដល់ផ្ទះនៅទេវតាហ្នឹងគាត់ខុញនឹងព្រះណែញាតិញោមពិចារណាមែនទេនៅហ្នឹងមានទេវតាសម័យព្រះស្អប់ព្រះដែរនឹងប្រយ័ត្នរឿងអីបារមីអីនោះប្រយ័ត្នមែនទេនឹងបារមីនេះបារមីនោះអីប្រយ័ត្នតែខាងព្រះខាងសាសនាជាន់រូបជាន់ទៀងអីអានឹងខ្មោចចូលអីនោះប្រយ័ត្នអានោះមែនទេទេវតាហ្នឹងដឹកឃើញទៅយ៉ាប់សំណាក់គោដំសាវយ៉ាហ្នឹងមកទៅនឹងហោថ្ងៃអញពិបាកចិត្តចង់ងប់ពេលណាព្រះមកជូនកូនចុះណែនាំនេះចុះទៅនៅក្រោមពេលណាព្រះសម្បត្តិបានឡើងមកលើក្លោងស្វានឹងវិញអញ្ចឹងទេវតាហ្នឹងអាស្រ័យនឹងក្លោងស្វាកន្លែងដេកកន្លែងនៅក្លោងស្វាឃើញព្រះយើងគិតមើលកាយទេវតាហើយតែឃើញព្រះគិតផងព្រះមកនឹងដៃនមស្ការឃើញឡើងចុះឡើងចុះអូថ្ងៃឃើញបើចឹងគិតប្រើមធ្យោបាយមួយសទ្ធិទីដើមគាត់មានឥឡូវគាត់ក្របើចឹងគិតទៅអុចទៅបំបែកសទ្ធិឲ្យបែកពីព្រះឲ្យព្រះលោកលែងមកបិណ្ឌបាតទៅអញស្រួលហ្មងមិនចាំឡើងចាំចុះទេដេកនៅនឹងស្រួលនឹងយ៉ាត់យើងនាំនេះទៅតែគប់ទេវតាអញ្ចឹងបងនារទេវតាមីមីរទេវីទេវតាមីនៅសម័យព្រះមានច្រើនណាស់ដឹកនាំមនុស្សខុសណាបដាមនុស្សខុសបយលមនុស្សខុសទេសនាមនុស្សខុសមកបយលហ្មងមកបយលខុសរហូតដល់មនុស្សខ្លាចទៅជាអ្នកកាត់សម្លាប់ដោយរឿងមនុស្សសពកហាប់ក្នុងកាហ្វេហ្នឹងរឿងទេវតាមីសុតហ្មងមកដឹកនាំខុសទៅលោកឲ្យសម្លាប់លោកសំពេញវត្តទាំងអស់ថាណៃសំឡាប់ទៅសំឡាប់ឲ្យច្រើនទៅតកាខាងទួព្រោះគាត់អបាសោនោះល្ងងសំឡាប់ច្រើនកាខាងទួគិតពីសំឡាប់លោកសង្ឃទៅដើម្បីតកាខាងទួទេវតាមីហើយដល់ចឹងគាត់យប់នឹងគាត់ទៅបំភ្លឺសទ្ធិទៅដល់ញ៉ាំងបន្ទុកសទ្ធិទៅចែសទ្ធិអីបើលឺល្អណាស់ណាបន្ទុកឯងហើយសួរថាណាណាគេហ្នឹងថាខ្ញុំជាទេវតាដើរខ្លងពីលោកសទ្ធិទី4អោទេវតាមានការអីណែណែសទ្ធិមើលទេវតាឃើញហើយគ្មានអកខេកខប់ជាមួយទេវតានោះទេព្រោះទេវតានោះសាក់ទៅជាងគាត់ទេវតាប្រថុជនសទ្ធិសោតប្រាប្រដបុគ្គលលោកសទ្ធិខ្ញុំមកទូមានលោកសទ្ធិលោកសទ្ធិពីដើមមានណាស់មានប្រសសម្បត្តិច្រើនណាស់
ធ្វើទៀនយ៉ាងម៉េចក៏មិនទេអស់ដែរតែតាំងអំពីលោកសទ្ធិស្ដែគុណនឹងសមណៈគោដ៏មកលោកសទ្ធិធ្លាក់ខ្លួនក្ររហូតដល់ទឹកជ្រក់ចំក៏ទឹកជ្រក់លោកសទ្ធិឈប់ធ្វើបន់ទៅអត់ប្រយោជន៍ទេវាគ្មានបានផលអីទេជាមួយនឹងព្រះសមណៈគោដ៏មនុស្សញុះញង់ហ្នឹងអានេះញុះញង់នៅក្នុងសម័យនោះលោកសទ្ធិសួរថាមាលសេវរានេះហើយឬដែលជាអាវាតរបស់អ្នកនឹងហើយអាវាតដ៏ល្អនឹងហើយល្អតឯងចុះខ្ញុំមិនខ្ទៀតអំពីព្រះទេក្ររំញៀនគឺជាកម្មរបស់ខ្ញុំខ្ញុំជឿប្រពុតមិនកំរើកទេជឿប្រធមមិនកំរើកទេជឿប្រសង្ឃមិនកំរើកទេទុកតែខ្ញុំក្រយ៉ាងណាក៏ដោយរឿងអបអរសុខសិលរបស់ខ្ញុំមិនចេះលះបង់ការស្ដាប់ខក៏មិនចេះលះបង់ការធ្វើទានយ៉ាងណាក៏មិនចេះលះបង់ណែក្រយ៉ាងណាក៏ដោយលំបាកយ៉ាងណាក៏ដោយទេវតានឹងអង្គុយកេះចោអញអញថាមិននិយាយគេជឿឥឡូវគេមានជឿណាណែទេវតាចាប់ពីថ្ងៃនេះទៅឯងត្រូវនាំកូននាំចៅណាឯងចេញឲ្យផុតអំពីដីរបស់យើងសទ្ធិដេញដេញទេវតាដីរបស់យើងត្រង់ណាសូមចេញឲ្យផុតហើយកុំជន់ដីរបស់យើងវាថ្ងៃហ្នឹងលោកសទ្ធិដេញទេវតាហ្មងទេវតាឬសូសទ្ធិដេញអញ្ចឹងអស់អស់អំណាចនឹងនៅមិនបើគេមកនៅអញ្ចឹងក៏នាំក៏នាំចៅចេញទៅហើយដល់ចេញទៅទៅកន្លែងនៅគ្មានព្រោះដើមឈើទាំងអស់សត្វទេវតាព្រៃទាំងអស់សត្វទេវតាទាំងអស់ដើមស្មៅតាណាកនួយតាណាក៏ទេវតានៅទាំងអស់មីដេដាស់តាណាក៏ផ្ទះរបស់គេដែរអញ្ចឹងអញទៅនៅតាណាបើចឹងវេទនាធប់មកតតៈតោនឹងទេវតាខែទ្រាំប្រះបរមរាជវាំងហើយសេតិឆាត់ទេវតាខែទ្រាំស្ដាច់ក្រៅបូរីទៅជួយនិយាយសទ្ធិធ្វើម៉េចខ្ញុំបាននៅទៅខ្ញុំឈប់និយាយអញ្ចឹងទេទេវតាទៅទេខ្ញុំហ៊ានទៅទេលោកសទ្ធិធម្មាបនធម្មាខ្ញុំទេវតាខ្លាចមកតែលោកប៉ាងខ្ញុំខាននៅនគរនេះទៅឥឡូវណែឯងទៅទៅស្ពឹងមើលឡើងទៅខាងចាទៅមហារាជទៅតែតាកតងដាច់ទេវតា4ទៅឲ្យជួយនិយាយសទ្ធិខ្ញុំមានទេអានេះអស់វឹងទៅដល់ចាទៅមហារាជព្រះអាចារ្យមតុមហារិទ្ធប្រាប់រឿងរ៉ាវរបស់ខ្លួនអស់ទេវតាទាំងបត់អូយចាក់ត្រឡោកថាអោទេវតាទេវតាបានកើតជាទេវតាដែលសាបុតមួយមិនខ្លួនឯងទៅញុះញង់សទ្ធិនឹងព្រះអញ្ចឹងខ្ញុំហ៊ានទៅទេទៅទៅវាត្រូវខ្មោងទាំងឪទាំងកូនហ្នឹងឯងថាឯងមិនចេះមើលទេវតាបរិស័ទព្រះផ្ដាឯងនាំវិវរឲ្យខ្ញុំមានរវត្តដូចខ្ញុំទៀតឥឡូវណែឯងទៅជួបតកទេវរិទ្ធផ្ទាល់គេលុះទៅវិញអស់វឹងទៅឋានសាវតឹងទៅដល់ប្រាប់បានសັບគ្រប់បានអើមានអីឲ្យយើងបានទៅជួយនិយាយមកនេះតែឯងទៅធ្វើចេះវិញត្រឡប់ទៅវិញណានេះឯងទៅសំដែងរឹកប្រមូលយកមាសប្រាក់ទាំងអស់ដែលលិចទៅក្នុងបាតសមុទ្រដែលស្រីឆ្លាមកនិយមទៅទាំងបាម៉ានយកមកដាក់ក្លាំងសទ្ធិពេញមាសទ្រព្យសម្បត្តិទាំងអស់នៅក្នុងបាតសមុទ្រដែលគ្មានម្ចាស់
្គាល់ណាឯងប្រមូលយកមកដាក់ក្នុងឃ្លាំងសភ័យពេញជនទាំងអស់ដែលចក្រលុយទាំងបាមនុស្សថៃឯងទៅដើរទាយកទាំងអស់ទៅបញ្ចូលចិត្តគេទៅឲ្យគេសងសភ័យទាំងអស់ហើយដើរពេញឃ្លាំងឲ្យចាំឯងទៅឲ្យចាំអត់អីឡើយទៅវិញធ្វើតាមទេវតាតាក់តែងរិទ្ធនាំយកមាសប្រាក់ដាក់ឃ្លាំងជាលេជាកហើយឲ្យពេញឃ្លាំងទាំងអស់សភ័យមានឃ្លាំងមានអ្នកឃ្លាំងច្រើនដូចយើងទៅរៀបតឡាចដល់ពេលចាំទៅគាត់ធ្វើដំណើរទៅជឿលោកសភ័យម្ដងទៀតសភ័យសួរថានាងទេវតាមកវិញហ៎មកវិញហើយលោកសភ័យហើយតាំងពីលោកសភ័យដេញទៅវាសមានណាស់អុយយករាប់ពីវាសនាដែលគុណលំបានរហូតនៅចាប់រហូតដល់មាសទទួលប្រមោមាសប្រមោប្រាក់មិនដាក់ក្នុងខ្ទាំងលោកសភ័យលោកសភ័យថាប៉ិតមែនណាឯងប្រមោបានមែនណាលោកសុភ័យហើយប្រមោពេញឃ្លាំងអត់ហើយបើលោកសុភ័យមិនជឿតែមើលទៅឲ្យខ្ញុំនៅវិញទៅខ្ញុំគ្មានផ្ទះនៅទេពេលនោះសាធុជនពុទ្ធបរិស័ទទាំងឡាយទេវតាក៏នាំលោកសុភ័យទៅមើលឃ្លាំងពេញទាំងអស់សម្បត្តិខ្លួនឯងផងសម្បត្តិនៅក្នុងសម្បត្តិគ្មានម្ចាស់ផងមកទាំងអស់ហើយទេវតាសុភ័យដឹកដៃទេវតាទៅជួបព្រះដល់បបិទ្ធព្រះអង្គនេះទេវតានេះនិយាយរឿងរ៉ាវប្រាប់តបគ្រប់ទៅបានប្រពុតលពូថាបុគ្គលឯណានិមួយដែលបានធ្វើនៅអំពើបាបកាលណាបាបមិនតន់ឲ្យផលក៏រមែសង្កល់បាបឆ្ងាញ់ដូចជាស្កនទឹកមុខនៅពេលណាឲ្យផលទើបដឹងថាបាបនឹងវិញជួយចត់អង្គុយយំក្រោយបុគ្គលអ្នកធ្វើនៅអំពើល្អនៅក្នុងសម័យណាដែលបន់មិនតន់ឲ្យផលក៏រមែងសង្កល់បន់ថាល្វីងចាប់ដូចជាស្ដាយដល់ពេលបន់ឲ្យផលក៏ញញឹមប្រំប្រៃដាក់ផលបន់របស់ខ្លួនដូចនោះណែលើកអញ្ចឹងហ่ะលោកថាអ្នកធ្វើបន់ច្រើនណានៅពេលណាបន់តន់ឲ្យផលចេះជួបរឿងរ៉ាវអូយអង្គុយគិតអើយខ្ញុំមិនទេធ្វើបន់យូរឲ្យមិនឃើញបានអីសោះកើតរឿងដល់ពេលអស់ទីធូរស្អាញឹមភីយអាហ្នឹងបន់ឲ្យផលហើយអើយអ្នកធ្វើអំពើបាបអញ្ចឹងបើបាបតរឲ្យផលឆ្ងាញ់ណាម៉ាំងចុះម៉ាំងឡើងឆ្វាច់ចុះឆ្វាច់ឡើងវឹងចុះវឹងឡើងមកទៅមកមកដល់បន់ឲ្យផលរហូតខោលៀកគ្មានផងនេះដល់បាបឲ្យផលរហូតខោលៀកគ្មានផងដល់បាបឲ្យផលឲ្យស្ទួនគ្នាហ្មងណាឲ្យស្ទួនគ្នាកាលណាបើបានចង់ឲ្យផលទេវានៅបន់ថោធំនឹងមានអីចេះសុបាយបន់ស័កនឹងអំណាចលុយកាក់មាសប្រាក់អង្គទៅដល់ពេលបាបនឹងវាមិនស៊ីសងម្ដងហើយតែខោខ្លៃលាសឹងម៉ានផងក្រវេទនីដោកចាលោកសុភ័យក្រម្ដងនឹងចាប់ពីនឹងមកលែងក្ររហូតលែងក្ររហូតមកជីវិតលោកសុភ័យលែងក្រគាត់ណគាត់មិនដែលជាមើលអនត្តាធម៌អីទេមិនដែលស្ដាប់ពរព្រះពួកគាត់រវល់ស្នំព្រះឲ្យទៅជួបព្រះហ្នឹងព្រះអង្គអើយកុំទេសនាកុំសូត្រធម៌អីទាំងអស់វុនឆាន់ទៅវុនឆាន់ទៅព្រះអង្គហត់ណាស់លឿយណាស់ណែវត្តសម័យព្រះមានវត្តចិត្តគុណនេះព្រះអង្គនៅដល់រដប់5ភាសាច្រើនជាងគេក្នុងមួយជីវិតព្រះហ្នឹងនៅវត្តចិត្តគុណនឹងច្រើនឆ្នាំណាស់ព្រោះសុខ័យស្នំណាស់ព្រះអង្គអើយឲ្យតែមុនមកដល់ទៀតសូត្រធម៌
ព្រះអង្គឯងកុំអីប៉ុណ្ណឹងបានហើយមិនឆាន់ទៅមិនឆាន់ឲ្យបានច្រើនហើយសុំឲ្យបានច្រើនព្រះអង្គលឿនណាព្រះអង្គលឿនណាស្នងព្រះណាអភិរិយព្រះអង្គសូត្រខវែងឯងនឹងសុខ័យសម័យព្រះនិយាយរឿងយើងសម័យឥឡូវព្រោះព្រះលោកសោតដា49ចប់អាត្មាមានប្រទេសកន្លែងខ្លះមុនសោតដាមិនបាច់ទេម៉ែអើយអាចារ្យជួយប្រកបឲ្យសោតកោសាលាឲ្យសោតមហុងទេរោកមួយទៅសោតដាទៅមកចប់ទៅដាឲ្យដាឲ្យតរ49ចប់ដារួចទៅនាំនេះស្វាឆំយាមទៅវត្តបណ្ដោយចប់ដាទៅណាទៀតព្រោះម៉ោង2ម៉ោងទៀតឯងនៅតែកោសាលានឹងស្វានឹងលោកអាចារ្យនឹងបានខាងនាំលោកសោតធរទៅម្ចាស់បុណ្យនឹងបានតែនាំគ្នាដាំតបាយអបស័កស៊ីទៅរួចលោកសង្ឃអត់បាយទៅវត្តទៅទៅប៉ុណ្ណឹងនឹងសម័យវិដាមកនឹងមានដល់ប៉ុណ្ណឹងមានដល់លោកអាចារ្យប្រើលោកដា49ចប់ដល់ពេលចប់អេវ៉ាន់ខាងទឹកព្យាយាមទៅវត្តអត់បាយក៏ដោយមកពីណប់ជាងនៅតែកុសលាធម៌មានកុសលាធម៌ចំណាំលោកអាចារ្យនឹងគាត់គិតថាជួយជាងបានបុណ្យច្រើនគាត់អត់មានគិតឲ្យលោកខាន់ទេអត់គិតធ្វើម៉េចសូត្រធម៌ឲ្យច្រើនឲ្យលោកសាអ្នកធ្វើបុណ្យនឹងបានស្អីទៅបើលោកសង្ឃញ័រដោយកូនសត្វអស់ហើយឆានលែងកើតហើយទេយើងគិតបន្តិចមើលតំណឹងវាសម័យព្រះគេស្នងព្រះណាបានសតិស្នងព្រះតឈលបន្តិចឈលរហូតលែងចេះអនត្តាធម៌នៅក្បែរព្រះរាល់ឆ្នាំមិនដឹងអនត្តាធម៌ថាម៉េចអត់ដែរចាំមើលថានិច្ចំសុខំអនត្តាអត់បានលឺហោះដល់តែពេលគាត់ចាស់ទៅគាត់ឈឺដល់តែពេលឈឺគាត់ឈឺទៅគាត់វាឈឺទៅគាត់គិតពីរូបឈឺនោះហ្មងពិបាកចេះពិបាកចុះដល់ធំមួយទៅគាត់ក៏ហើយគេទៅនិមន្តប្រាសរិយបុត្រនឹងអនន្តទទួលចិត្តណាស់គេចិត្តសរិយបុត្រអនន្តណាស់ហើយមុនទទួលព្រះកម្មមានទៅមុនសរិយបុត្រអនន្តហើយដល់តែពេលមុនមកគាត់ស្អូនផងអើយឈឺណាស់ក្បាលបក់ខ្ញុំកណានឹងដូចទៅយកព្រាត់មកចងវិញហើយពួកខ្ញុំកណាដូចទៅយកកបិតមកកាត់ហើយកាយនឹងក្តៅណាស្រីបុតចាប់ទេសនាអំពីអនត្តាធម៌បើប៉ុនលោកសុភ័យរូបខੰងអនត្តារូបមិនមកខ្លួនទេវេទនាអនត្តាវេទនាមិនមកខ្លួនទេសញ្ញាអនត្តាទីក្តីសង្គមមិនមកខ្លួនទេសង្ខារាអនត្តាសង្ខារផលទាំងឡាយមិនបាក់ខ្លួនទេវិញ្ញាណនឹងអនត្តាវិញ្ញាណមិនបាក់ខ្លួនទេលោកសត្វៃចក្ខុក៏អនត្តភ្នែកអនត្តាចក្ខុអនត្តាភ្នែកមិនបាក់ខ្លួនទេសោតៈអនត្តាវិញ្ញាណមិនបាក់ខ្លួនទេឃានអនត្តាចមមិនបាក់ខ្លួនទេរសៈអនត្តាអណ្តាតមិនបាក់ខ្លួនទេកាយអនត្តាកាយមិនបាក់ខ្លួនទេមនុស្សអនត្តាចិត្តមិនបាក់ខ្លួនទេបើពិតលោកសត្វៃរូបបង្អនត្តារូបខាងក្រៅមិនបាក់ខ្លួនទេសត្វទអនត្តាសំឡេងមិនបាក់ខ្លួនទេគន់ខួនអនត្តាសិនមិនបាក់ខ្លួនទេរសៈអនត្តារសៈអនត្តារសជាតិមិនបាក់ខ្លួនទេផលសពិអនត្តាផលតពមិនបាក់ខ្លួនទេធម្មអនត្តាផលតម្លៃមិនបាក់ខ្លួនទេកូនក៏មិនបាក់ខ្លួនស្ដីក៏ត្រសំណាក់ក៏មិនបាក់ខ្លួនលោកនេះក៏មិនមានលោកដតីក៏មិនមានមិនមែនជារបស់ខ្លួនអោះលោកសុខ័យក៏សំឡេងខោចប់យំងក់ងក់ទូង្គំខ្ញុំដែលលើសោព្រះទេសនាចាំសត្វកតពីសំគាល់សរបស់ខ្លួននឹងយមែនរបស់ខ្លួនមែនណាកើតមកចាស់គឺស្លាប់ផុតម្ល៉េះអញ្ចឹងបងហើយសូមទូលព្រះពរណាព្រះអង្គផង
សូមយកធម៌អនត្តាទៅទេសនាប្រាប់អ្នកស្រុកឲ្យដឹងផងព្រោះព្រះលោកទេសនាលោកមិនសូវទេសជាមួយអ្នកស្រុកទេអនត្តាលោករឹសបុគ្គលឲ្យអ្នកស្រុកដឹងលើផងរស់ស៊ីចិញ្ចឹមជីវិតលវលនេះអញ្ញនោះអញ្ញអត់បានគិតអីទេទូបង្គំមកដឹងថាអនត្តាអញ្ចឹងកើតទុកអីនឹងរៀងកាយទេបានសរៃបត់នឹងអនន្តទៅមិនទាន់ដល់វត្តផងសុខໄនេះស្មិចស្នេហ៍ប្រឹកឈឹងអស់យុគតែកើជាទេវតាមួយឈ្មោះថាអនថៈបណ្ឌិកៈទេវបុត្រនៅឋានដុសត្វនៅតោះថ្ងៃនេះនៅឋានដុសត្វអោះគាត់នៅកើជាទេវតាភ្លាមយុបនឹងមកផ្លែបានកាត់តោអញកើជាទេវតាអូនដល់ព្រះសរៃបត់នឹងប្រាអនន្តអ្នកមានគុណប្រយោជន៍ដ៏ល្អណាស់បើគេអញ្ចឹងវិធានដល់សិទ្ធិសិនបានកើតជាទេវតាមានប្រសាទមានឋានដល់សិទ្ធិយើងបើយើងនិយាយសាមញ្ញបើតែយើងចាំក៏ទេមុំភួយខ្នើយមិនទាន់ដេកផងបោះភួយវឹងវិធានដល់សិទ្ធិមកវត្តចិត្តគុណដែរបណ្ដាកណ្ដាលទៀតញ៉ាំងវត្តចិត្តគុណភ្លឺដូចថ្ងៃពលឺព្រះជាម្ចាស់សម្លឹងទៅលិចទេវតាមួយមកស្វែងគុណរបស់ពុទ្ធសាសនាដ៏ចម្រើនទូប្រាប់បង្គំយកចឹងជាអនថាបញ្ញកសថៃបានតកើជាទេវតាមហានដល់សត្វបពុតព្រះអង្គដ៏ចម្រើនប្រាសរៃបុតលោកសំដែងខព្រោះណាស់សល់ដល់បរិសិទ្ធសមាធិនិងបញ្ញាដ៏ខ្ពស់របស់ប្រាសរៃបុតបុគ្គលណាចង់បានសុខក៏បីប្រតិបត្តិតាមប្រាសរៃបុតទៅទូបង្គំស្វែងបង្គំយកព្រះអង្គទៅតាមដល់សត្វវិញហើយដល់ព្រលឹមឡើងមកព្រះលោកដំណាលថាមៀលពិខុសទាំងឡាយយំមិញមានទេវតាអង្គមួយមកពូលនឹងតថាគតសាអំពីសិលរបស់សរិបុត្រសមាធិបញ្ញារបស់សរិបុត្រដែលមានគុណជាណៃកណ្ណណានទូតបពុតបងទេវតាអង្គនោះមិនណាក្រៅអំពីអនថាបណ្ឌិកសុថៃបុត្រទេបងមែនទេថានឹងហើយអណ្ណនឹងហើយនេះណាចាំគុណប្រយោជន៍នៃការធ្វើអផលសត្វហើយនាំគ្នាអប់រំចិត្តនឹងបានស្លាប់ស្រួលដូចជាលោកសុថៃដែលបានដឹងធម៌អញ្ចឹងដាក់ធម៌សម្បោមកប៉ុណ្ណឹងតែខ្លះដាក់មុនណោះដល់គ្រូបរិញ្ញមិនទាន់ឲ្យដាក់ផងខ្លះដាក់បាត់បាត់ឲ្យដាក់លើកបានកន្លះម៉ោងដាក់មួយសារលើបន្តទៅទៀតបានកន្លះម៉ោងទៀតអញ្ចឹងយើងត្រូវសិក្សាណាថ្ងៃអបសុទ្ធសិលមកដាប់ធរអង្គុយកម្មដ្ឋានផងដាប់ធរផងដល់ត្រឡប់ទៅវិញទៅដល់ផ្ទះទៅដល់ផ្ទះនឹងផុតពីធ្វើការមានការងារថ្ងៃអបសុទ្ធអត់ទៅអង្គុយកម្មដ្ឋាននៅផ្ទះហ្នឹងទៅថ្ងៃបាន4 5ដងនេះទៅព្រោះថ្ងៃហ្នឹងមានធ្វើការអីអង្គុយច្រើនទៅ4ដង5ដងទៅឬក៏2ដង3ដងទៅហើយដល់ផុតវាស្នាផ្លោសិតទៅយើងរស់ស៊ីអញ្ចឹងជីវិតធម្មតាទៅហើយយើងក៏អង្គុយកម្មដ្ឋានឈៀតពេលល្ងាចពេលព្រលឹមថ្ងៃ2ដងទៅកម្មសិល5ទៅអញ្ចឹងវត្តមកចប់នៅវត្តធរក៏សូមប្រមែប្រមោនៅកងការកសោនេះលើកឡើងមកទើសជូនចំពោះពុកពែបរោះព្រះមហាសត្វពួកបញ្ញវន្តវីរជនស្នាជាតិពីកងទ័ពមន្ត្រីរាជការថ្នាក់ដឹកនាំពួកបញ្ញវន្តដែលអស់អាយុសង្ខារនៅក្នុងប្រទេសកម្ពុជាទាំងបាម៉ាតាំងពីដើមមកដល់បច្ចុប្បន្នកាលនេះក៏សូមបានទទួលយកនៅអានិសង្ឃបុណ្យដែលកើតឡើងក្នុងថ្ងៃនេះដែលខ្ញុំប្រកាសណាថ្មាព្រមទាំងបាចាដែលជាប្អូនបានធ្វើនៅក្នុងបានសម្រេចនៅសេចក្តីសុខ